សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយនៃសារព័ត៌មាន The Cambodia Daily ជាភាសាខ្មែរផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងតាមគេហទំព័រសម្រាប់យប់ថ្ងៃអង្គារ6រោចខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី28ខែឧសភាគ្រិស្តសករាជ2024ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃសមយុទ្ធនាមាសរវាងកងទ័ពខ្មែរនិងកងទ័ពចិនចាប់ទាំងដីគោកចាប់ទាំងសមុទ្រក្រុមនាយឯកទេសប្រជុំជជែកគ្នាលើគម្រោងផែនការជីកព្រែកហ្វូណនចង់ជីកឲ្យឆាប់អាញាធរមានសមត្ថកិច្ចចាប់ខ្លួនក្មេងទំនើងឬក្មេងពាលនៅតាមខេត្តរាជរដ្ឋាភិបាលកំណត់ថ្ងៃទី3ខែមិថុនាគឺថ្ងៃច័ន្ទ12រោចខែពិសាជាថ្ងៃកាន់ទុក្ខសម្ដេចសង្ឃរាជរកកើតផ្ទុកផ្កាយរណបស៊ើបការកូរ៉េខាងជើងមិនហោះទៅលំហអាកាសធ្លាក់ចុះដីវិញតទៅនេះខ្ញុំហាសានសូមជូនព័ត៌មានពិស្ដាគណៈមេបញ្ជាការរងកងទ័ពជាតិលើកឡើងថាការធ្វើសមយុទ្ធនាមាសរវាងកងទ័ពជើងទឹកខ្មែរនិងកងទ័ពជើងទឹកចិនលើកទី6នេះគឺដើម្បីការពារដែនសមុទ្រនិងបរណភាពទឹកដីប្រទេសកម្ពុជាពីការឈ្លានពានណាមួយពីប្រចាំមិត្តមេទ័ពរូបនេះបញ្ជាក់ថាកិច្ចការពារលំហសមុទ្រគឺជារឿងសំខាន់បំផុតសម្រាប់កងទ័ពជើងទឹកហើយការពង្រឹងសមត្ថភាពកងទ័ពនេះគឺជាការចាំបាច់ដែលប្រទេសកម្ពុជាត្រូវតែធ្វើអគ្គមេបញ្ជាការរងកងយោធពលខេមរៈភូមិន្ទឧត្តមសេនីយ៍ឥតសរ៉ាក់លើកឡើងក្នុងពិធីបិទបញ្ចប់សមយុទ្ធនាមាសរវាងប្រទេសកម្ពុជានិងចិនកាលពីថ្ងៃទី27ខែឧសភានេះថាសមយុទ្ធនេះធ្វើឡើងក្នុងគោលបំណងបង្កើនសមត្ថភាពកងទ័ពនៃប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរប៉ុណ្ណោះជាពិសេសការប្រយុទ្ធប្រឆាំងភេរវកម្មតាមលំហសមុទ្រក្នុងពេលបច្ចុប្បន្ននេះលោកអ៊ិតសារ៉ាត់លើកឡើងថាចំពោះការចោទប្រកាន់ណាមួយក៏ដោយមកលើប្រទេសកម្ពុជាពាក់ព័ន្ធនឹងការធ្វើសមយុទ្ធជាមួយកងទ័ពរំដោះប្រជាជនចិននេះគឺជាសិទ្ធិរបស់គេប៉ុន្តែរឿងពិតជាក់ស្ដែងសម្រាប់ប្រទេសកម្ពុជានិងចិនគឺធ្វើឡើងដើម្បីទប់ស្កាត់អំពើភេរវកម្មអន្តរជាតិតែប៉ុណ្ណោះអគ្គមេបញ្ជាការរងកងទ័ពជើងគោករូបនេះបញ្ជាក់ថាសមយុទ្ធនាមាសរវាងកងទ័ពជើងទឹកខ្មែរនិងចិននាពេលនេះមិនមែនដើម្បីគំរាមកំហែងដល់ប្រទេសណាមួយឡើយគឺដើម្បីការផ្លាស់ប្ដូរបទពិសោធន៍រវាងប្រទេសទាំងពីរក្នុងការការពារដែនអធិបតេយ្យរបស់ខ្លួនតែប៉ុណ្ណោះការអះអាងនេះធ្វើឡើងបន្ទាប់ពីប្រទេសកម្ពុជានិងចិនបានបិទបញ្ចប់ការធ្វើសមយុទ្ធនាមាសលើកទី6អស់រយៈពេល7កន្លះខែលើកទី1ក្នុងឆ្នាំ2024នេះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានលើកឡើងថាការធ្វើសមយុទ្ធរវាងប្រទេសកម្ពុជានិងចិនមិនមែនជាបញ្ហាទេបើសិនជាប្រទេសកម្ពុជានៅតែបន្តធ្វើសមយុទ្ធឆ្មាំអង្គរជាមួយសហរដ្ឋអាមេរិកដូចពេលមុននោះលោកបន្ថែមថានៅពេលដែលប្រទេសកម្ពុជាប្រកាសផ្អាកធ្វើសមយុទ្ធជាមួយសហរដ្ឋអាមេរិកព្រមទាំងវាយកំទេចអាគារសង់ដោយធនធានអាមេរិកាំងនៅមូលដ្ឋានទ័ពជើងទឹករៀមហើយទទួលយកអាគារដែលសាងសង់ដោយចិននិងបន្តធ្វើសមយុទ្ធរួមគ្នាបែបនេះគឺជាការបង្កភាពភ័យស្រួយសម្រាប់សន្តិសុខនៅប្រទេសកម្ពុជាខ្លួនឯងទៅវិញទេលោកអ៊ុំសំអានលើកឡើងថាប្រទេសកម្ពុជាគួរតែមានទំនាក់ទំនងនយោបាយការទូតល្អជាមួយប្រទេសជិតខាងនិងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាដូចជាការធ្វើសមយុទ្ធជាដើមដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកដែលមិនមែនធ្វើឡើងតែជាមួយចិនដូចពេលនេះទេ
មន្ត្រីជាន់ខ្ពស់បកប្រឆាំងរូបនេះបញ្ជាក់ថាការប្រកាន់អេរយាប័ត្រនយោបាយដែលប្រឹងបង្ហាញពីទំនាក់ទំនងរបស់ខ្លួនជាមួយចិនហួសហេតុដោយសប្តាហ៍ថ្ងៃនេះគ្រាន់តែជាការបង្កទុកដាក់ខ្លួននិងធ្វើឲ្យមានការគំរាមកំហែងដល់សន្តិសុខក្នុងតំបន់តែប៉ុណ្ណោះលោកគូបញ្ជាក់ថាផ្អែកតាមទំនាក់ទំនងខ្មែរចិនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគេឃើញថាមានការបង្កការភ័យព្រួយដល់សន្តិសុខក្នុងតំបន់យ៉ាងខ្លាំងជាពិសេសគឺការផ្ដាល់មូលដ្ឋានទ័ពនៅតំបន់រៀមដែលពិភពលោកកំពុងសង្ស័យសប្តាហ៍នេះសមយុទ្ធកងទ័ពជើងទឹកលើកដំបូងនាមាស2024រវាងកងទ័ពខ្មែរនិងចិនក្រោមប្រធានបទប្រតិបត្តិការរំដោះចំណាប់ខ្មាំងពីក្រុមភេរវកជំរិតនាវាដឹកទំនិញធ្វើឡើងនៅលើផ្ទៃសមុទ្រប្រទេសកម្ពុជាក្នុងខេត្តប្រស័យអនុមានរយៈពេល12ថ្ងៃចាប់ផ្ដើមពីថ្ងៃទី16និងបញ្ចប់នៅថ្ងៃទី27ខែឧសភាឆ្នាំ2024នេះសមយុទ្ធនេះមានការចូលរួមពីទ័ពប្រទេសកម្ពុជានិងចិនសរុបជាង700នាក់ក្នុងនោះប្រទេសកម្ពុជាប្រើប្រាស់នាវាចូលរួមចំនួន11គ្រឿងចំណែកចិនប្រើប្រាស់នាវាចម្បាំង3គ្រឿងនិងអូថំភាកកច2គ្រឿងផងដែរចិនបានយកអាវុធទំនើបដូចជា RoboDogs មកសាកក្នុងសមរភូមិសមយុទ្ធខ្មែរការធ្វើសមយុទ្ធនាមាសកម្ពុជាចិនក្នុងឆ្នាំ2024នេះគឺជាលើកទី6ហើយប៉ុន្តែសមយុទ្ធនេះក៏ធ្លាប់បានផ្អាកចំនួន3លើកដែរនៅឆ្នាំ2017ដោយសារប្រទេសកម្ពុជាជាប់ធ្វើយុទ្ធនាការបង្ក្រាបគ្រឿងញៀននិងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខណៈឆ្នាំ2021និងឆ្នាំ2022ផ្អាកដោយសារជំងឺ COVID-19 ប៉ុន្តែនៅឆ្នាំ2023ប្រទេសកម្ពុជានិងចិនក៏ចាប់ផ្ដើមធ្វើសមយុទ្ធនាមាសនេះឡើងវិញសមយុទ្ធយោធានាមាសរវាងប្រទេសកម្ពុជានិងចិនបានចាប់ផ្ដើមជាលើកដំបូងនៅក្នុងឆ្នាំ2016ខណៈសមយុទ្ធយោធាដែលមានឈ្មោះថាឆ្មាំអង្គរដែលកម្ពុជាតែងធ្វើជាមួយសហរដ្ឋអាមេរិករៀងរាល់ឆ្នាំត្រូវបានផ្អាកចាប់តាំងពីឆ្នាំ2017មកការធ្វើសមយុទ្ធយោធាសហរដ្ឋអាមេរិកនិងកម្ពុជាមិនត្រឹមតែផ្អាកទេតែបានប្រែទៅជាភាពរកម្មរកុសថែមទៀតបន្ទាប់ពីប្រទេសកម្ពុជាវាយកំទេចអាគារដែលជាជំនួយរបស់សហរដ្ឋអាមេរិកនៅមូលដ្ឋានទ័ពជើងទឹករៀមពីអំឡុងឆ្នាំ2020កន្លងទៅដោយជំនួសមកវិញនៅអាគារក្រោមជំនួយរបស់ចិនជុំវិញបញ្ហានេះកាលពីដើមឆ្នាំ2017ក្រសួងការពារជាតិនៃប្រទេសកម្ពុជាបានអះអាងថាកងទ័ពខ្មែរនឹងផ្អាកធ្វើសមយុទ្ធយោធាឆ្មាំអង្គរជាមួយសហរដ្ឋអាមេរិកនៅឆ្នាំ2017និងឆ្នាំ2018ក្រោមហេតុផលថាប្រទេសកម្ពុជាមមាញឹកក្នុងការប្រយុទ្ធប្រឆាំងការប្រើប្រាស់និងជួយដូរគ្រឿងញៀននិងការត្រៀមការពារដំណើរការរៀបចំការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិផងដែរប៉ុន្តែចាប់តាំងពីពេលនោះមកប្រទេសកម្ពុជាបានជំនួសមកវិញនៅការធ្វើសមយុទ្ធយោធានាមាសជាមួយនឹងចិនរហូតដល់ពេលនេះលើពីនេះទៀតកាលពីថ្ងៃទី31ខែមិថុនាឆ្នាំ2022លោកហ៊ុនម៉ាណែតដែលជាមេបញ្ជាការកងទ័ពជើងគោកនៅពេលនោះនិងមេបញ្ជាការកងទ័ពជើងគោកចិនលោកលីវឆេនលីបានចុះហត្ថលេខារួមគ្នាលើអនុសារណៈនៃការយោគយល់ស្ដីអំពីកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងគោកនិងកងយោធពលខេមរៈភូមិន្ទនិងកងទ័ពជើងគោកចិនអ្នកតាមដានស្ថានភាពកម្ពុជាលោកសុកសុគន្ធបានលើកឡើងកាលពីពេលកន្លងទៅថាការចុះអនុសារណៈនៃការយោគយល់ស្ដីអំពីកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទនិងកងទ័ពជើងគោកចិនគឺជាសញ្ញានៃការផ្សារភ្ជាប់គ្រប់ផ្នែកនៃកងទ័ពទាំងអស់រវាងប្រទេសកម្ពុជានិងចិនទៅថ្ងៃមុខអនុប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកស៊ុនចាន់ថុលជំរុញឲ្យក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់របស់ចិន CRBC អនុវត្តគម្រោងសាងសង់ព្រែកជីកហ្វូណនដែលជួឲ្យបានឆាប់បន្ទាប់ពីក្រុមហ៊ុននេះបានសិក្សាអររយៈពេលជិត1ឆ្នាំកន្លងមកខណៈគម្រោងនេះកំពុងក្លាយជាប្រធានបទក្តៅគគុកលោកស៊ុនចាន់ថុលលើកឡើងក្នុងកិច្ចប្រជុំជាមួយតំណាងក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់របស់ចិននៅថ្ងៃនេះថាប្រទេសកម្ពុជាបានធ្វើការសិក្សាយ៉ាងលម្អិតគ្រប់ជ្រុងជ្រោយរួចរាល់ហើយលើគម្រោងព្រែកជីកមួយនេះ
ដោយចំណាយពេលអស់ប្រមាណ26ខែដែលមានការចូលរួមពីជំនាញការបច្ចេកទេសជាន់ខ្ពស់ជិត50នាក់ប្រភពដដែលអះអាងថាអ្នកទាំងនោះគឺសុទ្ធសឹងតែជាអ្នកមានជំនាញនិងបទពិសោធន៍ជាច្រើនឆ្នាំលើវិស្វកម្មសំណង់ផ្លូវទឹកនិងវិស្វកម្មបូមស្ដារព្រែកជីកការរចនាប្លង់សាងសង់ផ្លូវទឹកវិភាគជលផលបរិស្ថានសេដ្ឋកិច្ចសង្គមនិងគ្រប់ទិដ្ឋភាពជំនាញបច្ចេកទេសលើគ្រប់វិស័យដែលពាក់ព័ន្ធទាំងអស់មន្ត្រីជាន់ខ្ពស់រូបនេះបញ្ជាក់ថាគម្រោងព្រែកនៅប្រទេសកម្ពុជានឹងជួយរក្សាលំនឹងចេរភាពបរិស្ថានប្រព័ន្ធអេកូឡូស៊ីនិងបង្កើតជំរកសម្រាប់ជីវៈចម្រុះគ្រប់ប្រភេទដែលមានសារៈប្រយោជន៍សម្រាប់ការកកើតនៃពពួកវីរីជាតិនិងមច្ឆជាតិគ្រប់ប្រភេទព្រមទាំងកាត់បន្ថយទឹកជំនន់នៅខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាផងដែរលោកសុនចន្ទុលគូបញ្ជាក់ថាការសាងសង់សន្ទះផ្លូវទឹកចំនួន3កន្លែងស្ថិតនៅក្នុងខេត្តកណ្ដាលខេត្តតាកែវនិងខេត្តកែបគឺធានាបាននូវប្រសិទ្ធភាពក្នុងការទប់ស្កាត់ការជ្រៀតចូលនៃទឹកប្រៃនៅក្នុងបណ្ដាញផ្លូវទឹកសាបនិងអាចកំណត់បរិមាណនិងអត្រានៃលំហូរទឹកសាបដែលត្រូវហូរចេញទៅសមុទ្រផងដែរដែលមិនអាចបង្កឲ្យមានផលប៉ះពាល់លើផ្នែកបរិស្ថានក្នុងប្រទេសឬបង្កផលប៉ះពាល់ជាអវិជ្ជមានឆ្លងដែនទៅប្រទេសជិតខាងឡើយកាលពីពាក់កណ្ដាលខែតុលាឆ្នាំ2023កន្លងទៅរាជរដ្ឋាភិបាលបានសម្រេចប្រគល់គម្រោងព្រែកជីកហ្វូណនឲ្យក្រុមហ៊ុនចិនសាជីវកម្មស្ពាននិងថ្នល់ចិន CRBC សិក្សាលម្អិតមុននឹងឈានដល់ការចរចាលើកិច្ចព្រមព្រៀងសាងសង់ដូច្នេះបើគិតមកទល់នឹងពេលនេះមានរយៈពេលជិត1ឆ្នាំហើយសម្រាប់ការសិក្សាមុននឹងការចុះកិច្ចព្រមព្រៀងជុំវិញការសាងសង់ព្រែកជីកនេះក្រុមហ៊ុន CRBC ជាក្រុមហ៊ុនឧបត្ថម្ភទុនដោយសហគ្រាសរដ្ឋចិន Chinese Communications Construction Company CCCC នៅក្នុងជំនួបរវាងលោកសុកចិនដាសោភានិងប្រមុខការទូតចិនលោកវ៉ាងយីសមាភិកចិនបានឆ្លើយតបនឹងសំណើប្រទេសកម្ពុជាដែលស្នើឲ្យចិនបង្កើតតំបន់សេដ្ឋកិច្ចពិសេសថ្មីបន្ថែមនៅប្រទេសកម្ពុជាផ្ដល់ការបណ្ដុះបណ្ដាលជំនាញសម្ដៅបង្កើនកម្លាំងពលកម្មគ្រប់គ្រងគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមានវិស័យដឹកជញ្ជូនឡូជីស្ទីកប្រព័ន្ធធារាសាស្ត្ររួមទាំងគម្រោងគ្រប់គ្រងធនធានទឹកចម្រុះហ្វូណនដេជូទាក់ទងនឹងបញ្ហានេះកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2023លោកហ៊ុនសែនបានអនុម័តឲ្យសាងសង់គម្រោងផ្លូវនាវាចរនិងប្រព័ន្ធភ័ស្តុភារកម្មទន្លេបាសាក់ដែលត្រូវបានដាក់ឈ្មោះថាគម្រោងព្រែកជីកហ្វូណនដេជូដែលនឹងត្រូវចំណាយទុនវិនិយោគប្រមាណជា $1,700,000,000សហរដ្ឋអាមេរិកក្រោមទម្រង់ BOT ជាមួយក្រុមហ៊ុនចិនដែលនឹងត្រូវចំណាយពេលសាងសង់ប្រមាណ4ឆ្នាំសប្តាហ៍នេះគម្រោងព្រែកជីកហ្វូណនកំពុងក្លាយជាប្រធានបទក្តៅគគុកមួយដែលមានការវិភាគវែងញែកពីមជ្ឈដ្ឋាននានាខណៈរដ្ឋាភិបាលបានចេញមុខអះអាងថាអ្នកដែលប្រឆាំងនឹងការសាងសង់ផ្លូវនាវាចរនេះគឺមានន័យថាជាការប្រឆាំងនឹងផលប្រយោជន៍ជាតិគម្រោងព្រែកជីកហ្វូណនកំពុងត្រូវបានចាត់ទុកថាជាព្រែកជីកដែលធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះតាមដងទន្លេមេគង្គផងនិងជាព្រែកដែលបម្រើផលប្រយោជន៍ឲ្យសេដ្ឋកិច្ចចិនផងតាមរយៈគោលនយោបាយខ្សែក្រវ៉ាត់និងផ្លូវផងដែរជាពិសេសគម្រោងព្រែកជីកនេះគឺត្រូវគេចាត់ទុកថាជាព្រែកដែលបម្រើឲ្យវិស័យកងទ័ពជើងទឹកចិនដែលគេសង្ស័យថាកំពុងបង្កើតមូលដ្ឋាននៅតំបន់រៀមក្នុងប្រទេសកម្ពុជាសប្តាហ៍នេះថែមទៀតទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2024មេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនបដិសេធដាច់អហង្ការថាព្រែកជីកហ្វូណនមិនមែនជាគម្រោងខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនដាច់ខាតហើយព្រែកនេះក៏មិនមានការផ្ដួចផ្ដើមពីរដ្ឋាភិបាលចិនដែរខណៈការចោទប្រកាន់ថាព្រែកនេះបម្រើឲ្យកងទ័ពជើងទឹកចិនគឺជារឿងមិនពិតទាំងអស់លើពីនេះទៀតនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានអះអាងថាគម្រោងព្រែកជីកនេះមានគោលដៅដ៏ចម្បងក្នុងការពង្រីកសក្តានុពលសេដ្ឋកិច្ចកម្ពុជាឲ្យរីកចម្រើននិងដើម្បីធ្វើឲ្យជីវភាពប្រជាជនកម្ពុជាកាន់តែរីកចម្រើននិងធូរធារតែប៉ុណ្ណោះ
ហើយនេះគឺជាកិច្ចការសំខាន់បំផុតសម្រាប់រាជរដ្ឋាភិបាលដែលត្រូវធ្វើដើម្បីសេដ្ឋកិច្ចជាតិនិងប្រជាជនទោះជាដូច្នោះក្តីអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានលើកឡើងកាលពីពេលថ្មីៗនេះថាមូលដ្ឋានជើងទឹកនៅកំពង់ផែរៀមក្នុងខេត្តប្រស័យអនុនិងព្រែកជីហ្វូណនដែលលាតសន្ធឹងតាមខេត្តទាំង4ក្នុងប្រទេសកម្ពុជាគឺជាផែនការយុទ្ធសាស្ត្ររបស់ចិនកុម្មុយនីសដូចគ្នាក្នុងផែនការវិទីភូមិសាស្ត្រនយោបាយក្នុងតំបន់ខណៈផលប្រយោជន៍ពីព្រែកជីនេះសម្រាប់ប្រទេសកម្ពុជាគឺមានទំហំតិចតួចបំផុតលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណក្រុមអ្នកខ្លាមើលអបអសាទរនឹងវិធានការទប់ស្កាត់និងបង្ក្រាបក្មេងទំនើងពីរាជរដ្ឋាភិបាលកម្ពុជាប៉ុន្តែថាតើរដ្ឋាភិបាលមានវិធានការបន្ទាប់ក្នុងការជួយអប់រំក្មេងទាំងនោះដែរឬអត់ដើម្បីបញ្ជាយកក្មេងទាំងនោះទៅធ្វើទរណកម្មឬយកទៅទុកចោលនៅពន្ធនាគារដែលជាហេតុធ្វើឲ្យបាត់បង់អនាគតរបស់ពួកគេអ្នកផ្ដល់ប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលោកសេកសុជាតិប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាដោយសារតែក្មេងទាំងនោះមិនទទួលបានការអប់រំព្រៀនប្រដៅនិងថែទាំពេញលេញដូច្នេះហើយបានជាពួកគេធ្លាក់ខ្លួនទៅជាក្មេងដែលបង្កអសន្តិសុខក្នុងសង្គមបែបនេះដូច្នេះអាជ្ញាធរនិងរាជរដ្ឋាភិបាលគួរមានវិធានការអប់រំក្មេងទាំងនោះដើម្បីកែប្រែពួកគេឲ្យទៅជាក្មេងល្អដែលមានគុណភាពសម្រាប់កសាងសង្គមជាតិលោកសេកសុជាតិលើកឡើងថារដ្ឋាភិបាលក៏ត្រូវសិក្សាអំពីបញ្ហាដែលបណ្ដាលឲ្យក្មេងទាំងនោះធ្លាក់ខ្លួនជាក្មេងទំនើងដែរព្រោះពួកគេម្នាក់ៗសុទ្ធតែមានបញ្ហាផ្ទាល់ខ្លួនរៀងៗខ្លួនដែលមានមូលហេតុអាចបណ្ដាលមកពីបញ្ហាគ្រួសារនិងបញ្ហាសេពគប់មិត្តភ័ក្តិជាដើមលោកបន្ថែមថាក្រៅពីនេះទៀតក៏អាចបណ្ដាលមកពីការអនុវត្តច្បាប់នៃអាជ្ញាធរមូលដ្ឋានមានភាពធូររលុងដែរជាពិសេសការអនុវត្តច្បាប់ដែលមានភាពចន្លោះប្រហោងទៅលើគ្រួសារកូនអ្នកមានទ្រព្យសម្បត្តិនិងកូនអ្នកមានអំណាចជាដើមអ្នកផ្ដល់ប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតរូបនេះអំពាវនាវឲ្យអាជ្ញាធរមានសមត្ថកិច្ចអនុវត្តវិធានការបង្ក្រាបក្មេងទំនើងឲ្យដូចជាភ្លៀងរលឹមកុំចាំតែបញ្ជារបស់នាយករដ្ឋមន្ត្រីទើបនាំគ្នាអនុវត្តនោះព្រោះថាការបង្ក្រាបក្មេងទាំងនោះគឺជាមុខនីតិរបស់ពួកគេដែលមានចែងនៅក្នុងច្បាប់លោកសេកសុជាតិគូបញ្ជាក់ថាក្នុងចំណោមកត្តាដែលនាំឲ្យមានក្មេងទំនើងកាន់តែច្រើនគឺបណ្ដាលមកពីការអនុវត្តច្បាប់នៅមានកម្រិតពីព្រោះក្មេងៗដែលបានប្រព្រឹត្តអំពើនេះស្រាប់និងក្មេងដែលប្រឈមនឹងការអូសទាញឲ្យធ្លាក់ទៅក្នុងការប្រព្រឹត្តអំពើខុសច្បាប់ទាំងនោះគឺដោយសារតែពួកគេសំអាងថាទោះពួកគេប្រព្រឹត្តអំពើទាំងនេះក៏គ្មានសមត្ថកិច្ចណាអនុវត្តច្បាប់ចាប់ខ្លួនពួកគេដែរហើយករណីខ្លះសមត្ថកិច្ចអាចនឹងបើកដៃឲ្យពួកគេប្រព្រឹត្តអំពើនេះថែមទៀតផងក្រោយការដាក់ចេញនៅបញ្ជាពីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកាលពីថ្ងៃទី23ខែឧសភានឹងការដាក់ចេញនៅវិធានការរបស់អគ្គស្នងការនគរបាលជាតិអាជ្ញាធរមានសមត្ថកិច្ចបានធ្វើសកម្មភាពឃាត់ខ្លួនក្មេងទំនើងតាមបណ្ដាខេត្តនានាជាបន្តបន្ទាប់ក្នុងនោះក៏មានក្មេងទំនើងខ្លះត្រូវតុលាការប្រន្ទាទោសដាក់ពន្ធនាគារផងដែរឧទាហរណ៍ជាក់ស្ដែងកាលពីថ្ងៃទី24ខែឧសភាកម្លាំងអន្តរាគមន៍ពិសេសនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចាប់ផ្ដើមអនុវត្តវិធានការបង្ក្រាបក្មេងទំនើងភ្លាមៗក្នុងនោះសមត្ថកិច្ចបានឃាត់ខ្លួនយុវជនចំនួន8នាក់ដែលមានឈ្មោះថាក្រុមចាក់ស្លុយដោយដកហូតបានដាវកំបិតនិងគ្រឿងញៀនមួយចំនួន
លើពីនេះទៀតកាលពីថ្ងៃទី24ខែឧសភាក្មេងចំនួន5នាក់ត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនក្រោយកម្លាំងនគរបាលបង្ក្រាបបានដែលពាក់ព័ន្ធការបង្កអំពើហិង្សាបណ្តាលឲ្យជនរងគ្រោះមានរបួសនិងធ្វើឲ្យខូចខាតទ្រព្យសម្បត្តិដែលបានប្រព្រឹត្តនៅសង្កាត់ក្បាលកោះខណ្ឌច្បារអំពើរាជធានីភ្នំពេញក្រៅពីការបង្ក្រាបក្មេងចំនួននៅក្នុងរាជធានីភ្នំពេញសមត្ថកិច្ចតាមបណ្ដាខេត្តមួយចំនួនក៏បានអនុវត្តវិធានការបង្ក្រាបក្មេងចំនួនយ៉ាងក្តៅគគុកដែរដូចជាខេត្តបន្ទាយមានជ័យខេត្តស្វាយរៀងខេត្តក្រចេះខេត្តរតនគិរីនិងតាមបណ្ដាខេត្តមួយចំនួនទៀតក្នុងនោះមានក្មេងចំនួនខ្លះក៏ត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ដែរទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជីនម៉ាលីនបានអះអាងកាលពីថ្ងៃទី27ខែឧសភាថាក្រោយការចេញបញ្ជាពីនាយករដ្ឋមន្ត្រីសាលាដំបងនិងអัยការអមសាលាដំបងរាជធានីខេត្តបានទទួលចាត់ការលើសំណុំរឿងពាក់ព័ន្ធនឹងករណីក្មេងចំនួនចំនួន12ករណីហើយនឹងបានខត់ខ្លួនជនសង្ស័យបានចំនួន41នាក់ថែមទៀតក្នុងនោះក៏មានក្មេងចំនួនរត់គេចខ្លួនអស់ចំនួន10នាក់ផងដែរនៅថ្ងៃទី28ខែឧសភានេះសាលាដំបងខេត្តព្រះវិហារបានសម្រេចចេញដីកាបង្គាប់ឲ្យឃុំខ្លួនក្រុមក្មេងចំនួនចំនួន8នាក់ឲ្យដាក់ពន្ធនាគារបណ្ដោះអាសន្នបន្ទាប់ពីពួកគេបង្ហោះម៉ូតូបង្កការអុកឡុកក្រុងព្រះវិហារក្នុងនោះសមត្ថកិច្ចបានដកហូតយកដើមមួយដើមនិងកំបិតផ្គាក់ពីដើមដែលពួកគេប៉ុនប៉ងចាក់ឬកាប់អ្នកធ្វើដំណើរតាមដងផ្លូវទាក់ទងនឹងបញ្ហានេះប្រជាពលរដ្ឋតាមបណ្ដាខេត្តមួយចំនួនអំពាវនាវឲ្យអាជ្ញាធរថ្នាក់ជាតិចាត់វិធានការតឹងរឹងលើអាជ្ញាធរមូលដ្ឋានក្នុងការទប់ស្កាត់និងបង្ក្រាបសកម្មភាពក្មេងចំនួនឲ្យបានម៉ត់ចត់ពីព្រោះបញ្ហាក្មេងចំនួនសប្ដាហ៍ថ្ងៃនេះកើតឡើងដោយសារតែអាជ្ញាធរមូលដ្ឋានមិនបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានត្រឹមត្រូវតាមច្បាប់រាជរដ្ឋាភិបាលសម្រាប់យកថ្ងៃទី3ខែមិថុនាជាថ្ងៃថ្វាយព្រះភ្លើងនិងជាថ្ងៃកាន់ទុក្ខផ្លូវការជាលើកទី2ចំពោះព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវង្សដោយតម្រូវឲ្យគ្រប់ក្រសួងស្ថាប័នគ្រឹះស្ថានសាធារណៈរបស់រដ្ឋនិងឯកជនមន្ត្រីរាជការនិងពលរដ្ឋទូទាំងប្រទេសត្រូវបង្ហូតចុះទង់ជាតិទាំងទង់សាសនានិងទង់ព្រះមហាក្សត្រ1/3លើដងទង់យោងតាមសារាចរណែនាំដែលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកាលពីថ្ងៃទី21ខែឧសភាដែលសារព័ត៌មាន The Cambodia Daily ទើបបានទទួលឲ្យដឹងថាថ្ងៃទី3ខែមិថុនាជាថ្ងៃកាន់ទុក្ខព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវង្សជាលើកទី2ប្រភពដដែលអះអាងថាព្រះរាជពិធីដង្ហែនិងថ្វាយព្រះភ្លើងព្រះបរមសពរួមទាំងថ្ងៃកាន់ទុក្ខផ្លូវការជាលើកទី2និងប្រព្រឹត្តទៅនៅថ្ងៃទី3ខែមិថុនាខាងមុខនេះដោយគ្រប់ក្រសួងស្ថាប័នគ្រឹះស្ថានសាធារណៈរបស់រដ្ឋនិងឯកជនមន្ត្រីរាជការនិងពលរដ្ឋទូទាំងប្រទេសត្រូវបង្ហូតទង់ជាតិទង់សាសនានិងទង់ព្រះមហាក្សត្រចុះក្រោម1/3សារាចរណែនាំឲ្យដឹងទៀតថាការសម្ដែងនិងការចាក់ផ្សាយទស្សនីយភាពផ្សេងៗដែលមានលក្ខណៈសបាយក៏គ្រឹកក៏គ្រេងនាថ្ងៃទី3ខែមិថុនាត្រូវតម្រូវឲ្យផ្អាកនៅគ្រប់ស្ថានីយវិទ្យុនិងទូរទស្សន៍ទាំងអស់ក្បួនដង្ហែព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីនៅថ្ងៃថ្វាយព្រះភ្លើងនឹងធ្វើដំណើរចេញពីវត្តអូណាឡោមឆ្ពោះទៅកាន់វាលព្រះមេឬហៅសាមញ្ញថាវាលមេននៅខាងមុខវត្តបទុមវតីក្បួនដង្ហែចាប់ផ្ដើមដង្ហែចេញពីវត្តអូណាឡោមតាមបណ្ដោយផ្លូវធរវិធ័យព្រះស៊ីសវត្តឆ្ពោះទៅកាន់រមណីយដ្ឋានវត្តភ្នំដែលត្រូវបត់ឆ្វេងតាមវិធ័យបក្សីចាំក្រុងផ្លូវលេខ94បាំងស្គាល់លើកទី1នៅមុខវត្តភ្នំរួចហើយក្បួនបន្តដំណើរទៅតាមបណ្ដោយផ្លូវមហាវិថីព្រះនរោត្តមផ្លូវលេខ41ដើម្បីបាំងស្គាល់លើកទី2នៅមុខធនាគារស្ថាបនាទិសបច្ចឹមវត្តសារាវ័នដេជោបន្តមកធ្វើដំណើរបន្តទៅវិមានឯករាជ្យដើម្បីបាំងស្គាល់លើកទី3នៅទិសបច្ចឹមនៃវិមានឯករាជ្យ
ក្បួនបន្តធ្វើដំណើរតាមទីសួនមុខវត្តបទុមវតីដើម្បីរៀបចំកម្មវិធីថ្វាយប្រភ្លើងព្រះបរមសពតាមបណ្ដោយមហាវិថីប្រសិទ្ធអនុផ្លូវលេខ274រួចបត់ឆ្វេងតាមបណ្ដោយមហាវិថីសម្ដេចសុធារសផ្លូវលេខ3ឆ្ពោះទៅទីតាំងប្រារព្ធពិធីសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទីវងសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទ្រង់បានយាងចូលទីវង្គតនៅវត្តអូណាឡោមនៅថ្ងៃទី26ខែកុម្ភៈក្នុងប្រជញ្ញមាយុ93ព្រះវស្សាដោយព្រះជរាពាធហើយរាជរដ្ឋាភិបាលបានប្រកាសយកថ្ងៃកាន់ទុក្ខនៅថ្ងៃទី27ខែកុម្ភៈតាមការស្រាវជ្រាវអំពីសាវតាសង្ខេបរបស់ព្រះអង្គពីប្រភពផ្សេងៗសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវងកើតឆ្នាំ1932នៅខេត្តសៀមរាបចូលរៀននៅសាលាវត្តបូក្នុងជំនមីអាយុ11ឆ្នាំអាយុ16បួសនេនហើយប្រជញ្ញ21វស្សាបួសភិក្ខុឬបួសភិក្ខុព្រះអង្គសឹកក្នុងរបបខ្មែរក្រហមហើយសាងផ្នួសវិញនៅឆ្នាំ1979បន្ទាប់ពីកងទ័ពវៀតណាមផ្ដួលរំលំរបបខ្មែរក្រហមព្រះអង្គជាប់ឆ្នោតជាតំណាងប្រជាជនបដិវត្តកម្ពុជាប្រចាំខេត្តសៀមរាបហើយក្លាយជាអនុប្រធានសភាប្រជាជនបដិវត្តនៅឆ្នាំ1981សមណស័កជាសង្ឃរាជពុំមានប្រើទេក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាគេសម្គាល់សមណស័កត្រឹមតែប្រធានគណៈសង្ឃប៉ុណ្ណោះតាមប្រភពសរសេរថាឧបជាបំពោះព្រះអង្គទេវងជាថ្មីឡើងវិញគឺលោកគ្រូចៅអធិការចាស់វសាកែតវាយប៉ុន្តែក្រោយមកក៏លាចាកសិក្ខាបទទុកតំណែងចៅអធិការវត្តនោះទៅព្រះអង្គទេវងតាមប្រភពពីសាស័យខ្មែរកម្ពុជាក្រោមមួយចំនួនគេថាព្រះសង្ឃវៀតណាមដែលធ្លាប់ជាសិស្សសម្ដេចព្រះសង្ឃរាជជួនណាតហើយរត់គេចពីការមន្ទិលសង្ស័យថាមានតាក់ទងជាមួយចលនាយេមិញទាមទារឯករាជ្យពីបារាំងហើយចង់ក្លាយជាសង្ឃនាយកលើខ្មែរក្រោមមកធ្វើជាឧបជាបំពោះព្រះអង្គទេវងនាឆ្នាំ1979ក្នុងរយៈពេលមានប្រជជនជាអ្នកបួសជិត50ឆ្នាំទ្រទ្រង់ព្រះពុទ្ធសាសនាតាំងពីក្នុងរបបគ្រប់គ្រងបែបកុម្មុយនីសមកដល់រាជាណាចក្ររបបរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញព្រះអង្គក៏បានទទួលការរិះគន់ពីពុទ្ធសាសនិកខ្មែរច្រើនណាស់ដែរខ្មែរខ្លះហៅព្រះអង្គថាជាសម្ដេចសង្ឃ7មករាខ្លះទៀតហៅព្រះអង្គថាសង្ឃអាយ៉ងពីព្រោះមានរូបភាពដែលព្រះអង្គសម្ដែងការគោរពកោតក្រែងសំពះជនជាតិវៀតណាមទាំងប្រុសទាំងស្រីហាក់បីដូចជាអ្នកមានគុណឧបការៈលើព្រះអង្គឥតមានអ្វីប្រៀបក្នុងកិច្ចសភាមួយជាមួយកាសែតភ្នំពេញប៉ុស្តិ៍នាខែកក្កដាឆ្នាំ2006សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេវងមានបន្ទូលថាព្រះអង្គជាអ្នកបួសក្នុងព្រះពុទ្ធសាសនាប្រកបដោយក្តីសុខស្ងប់រងាប់ក្នុងកាយហើយចង់ឲ្យអ្នកដទៃបានប្រកបនឹងក្តីសុខស្ងប់រងាប់ដូចព្រះអង្គដែរទោះជាយ៉ាងណាក៏ដោយចំពោះអំពើនិងទង្វើរំលោភសិទ្ធិមនុស្សជាពុទ្ធសាសនិកខ្មែរពីសំណាក់រាជរដ្ឋាភិបាលដែលដំឡើងសមណស័កព្រះអង្គនោះសម្ដេចទេវងមិនដែលសម្ដែងធម្មទេសនារំលឹកដាស់តឿនអ្នកដឹកនាំនយោបាយខ្មែរឲ្យប្រកាន់ព្រះពុទ្ធវិធតាមព្រំវិហារធរឬតាមនីយកធរឡើយពោលគឺព្រះអង្គធ្វើមិនឃើញធ្វើមិនដឹងមិនឮហាក់បីដូចជាការពារបិទបាំងកោតស្ញប់ញែងនឹងអំពើទុច្ចរិតទៅវិញព្រះអង្គបានទទួលព្រះធម្មនាមជាឧបេខាសម្ពុជឆង្គិកោមានព្រះបរមងារក្នុងសមណស័កជាសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីជាសម្ដេចព្រះមហាសុមេធាធិបតីដោយសម្ដេចសង្ឃរាជជំនាន់មុនដូចជាសម្ដេចសង្ឃរាជប្រហិនជួនណាតគួតតាដែរដែលសុទ្ធតែជាអ្នកប្រាជ្ញខ្មែរខាងពុទ្ធសាសនាថេរវាទចំពោះព្រះនាមអូបេខាសម្ពុជឆង្គិកោមានអ្នកចេះធម៌អាខ្លះមិនអាចទទួលយកបានពីព្រោះអូបេខាក្នុងព្រំវិហារធម៌ទាំង4មានន័យថាផ្សាយសេចក្តីស្មោះស្មើទៅរកសពស័ក្តិឥតលំអៀងពលគឺខុសថាខុសត្រូវថាត្រូវមិនកាន់ខាងណាដើម្បីឲ្យមានយុត្តិធម៌ក្នុងសង្គមជាតិ
ក្នុងកិច្ចសភាមួយជាមួយកាសែតភ្នំពេញប៉ុស្តិ៍ផ្សាយក្នុងសប្តាហ៍ពីថ្ងៃទី15ដល់ទី18ខែធ្នូឆ្នាំ2006ព្រះអង្គឆ្លើយតបនឹងសំណួរថាតើនីតិនៃព្រះពុទ្ធសាសនាក្នុងសង្គមមានអ្វីខ្លះព្រះអង្គថាព្រះអង្គហាមប្រាមអ្នកនយោបាយមិនឲ្យធ្វើជាមនុស្សអាក្រក់សំណួរតើព្រះអង្គឆ្វេងយល់ដោយម្តេចចំពោះគណៈបកនយោបាយសប្តាហ៍ថ្ងៃនេះព្រះអង្គឆ្លើយថាព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាគ្រប់គ្រងឲ្យមានបកច្រើនតែមិនឲ្យមានរបបច្រើនដូច្នេះព្រះអង្គស្នើឲ្យបកតូចតូចក្មេងខ្ចីឬបកជាភ្ញៀវកុំប្រឆាំងហួសព្រំដែននិងម្ចាស់ផ្ទះនឹងលទ្ធផល7មករា1979ព្រះអង្គបន្តថាសាសនាត្រូវត្រួតពិនិត្យកំណត់និងពិចារណាធ្វើកិច្ចសហប្រតិបត្តិការនឹងរាជរដ្ឋាភិបាលដើម្បីកាត់បន្ថយអំណាចពលរដ្ឋដែលឈានទៅរកការធ្វើកោតកម្មបាតុកម្មភេរវកម្មនិងរដ្ឋប្រហារព្រះអង្គបន្ថែមទៀតថាមានតែបកប្រជាជនកម្ពុជាប៉ុណ្ណោះដែលបាននាំព្រះពុទ្ធសាសនាមកវិញនិងការពារព្រះពុទ្ធសាសនាមកពីហេតុនេះហើយបានជាមានពុទ្ធសាសនិកខ្មែរជាច្រើនចោទព្រះអង្គថាជាសង7មករាព្រះអង្គបាត់បង់ធម៌អូបេខាពីព្រោះព្រះអង្គលំអៀងទៅខាងបកកណ្ដាលអំណាចដែលប្រគេនឋានៈនិងគោរមងារដល់ព្រះអង្គជាមួយគ្នានោះព្រះអង្គក៏បានបញ្ជាឲ្យចាប់ផ្សឹកព្រះសង្ឃឯទៀតដែលជួយយកអាសាសង់រោងទុកបុកម្នេញភៀសកាយពីដែនដីកម្ពុជាក្រោមនិងសង្ឃសកម្មជួយកិច្ចការសង្គមជាតិឲ្យគេយកទៅដាក់គុកលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិបណ្ដាញទូរទស្សន៍ជប៉ុន NHK បានធ្វើសេចក្តីរាយការណ៍នៅថ្ងៃទី28ខែឧសភាថាប្រទេសកុម្មុយនីស្តផ្ដាច់ការកូរ៉េខាងជើងដែលបានបាញ់បង្ហោះកាយរណបយោធាចូលទៅក្នុងគន្លងលំហអាកាសកាលពីថ្ងៃទី27ខែឧសភាមិនបានសម្រេចតាមផែនការរបស់ខ្លួននោះទេដោយសារវាផ្ទុះធ្លាក់ត្រឡប់មកផែនដីវិញទូរទស្សន៍ NHK បានបង្ហាញរូបភាពដែលចាប់បានរ៉ុកកែតបញ្ជូនផ្កាយរណបរបស់កូរ៉េខាងជើងនោះបានផ្ទុះធ្លាក់ជាមួយគ្នានេះទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA ក៏បានរាយការណ៍អំពីការផ្ទុះធ្លាក់ផ្កាយរណបនេះដែរហើយថាកូរ៉េខាងជើងទទួលស្គាល់អំពីការប៉ុនប៉ងរបស់ខ្លួនដើម្បីយកផ្កាយរណបស៊ើបការទី2ទៅដាក់នៅគន្លងលំហអាកាសបានទទួលបរាជ័យនៅពេលដែលក្របរ៉ុកកែតចាប់បញ្ជូនផ្កាយរណបបានផ្ទុះនៅលើអាកាសការទទួលស្គាល់ពីកូរ៉េខាងជើងធ្វើឡើងបន្ទាប់ពីយោធាកូរ៉េខាងត្បូងកាលពីយប់ថ្ងៃច័ន្ទទី27ខែឧសភាបានរាយការណ៍ថាកូរ៉េខាងជើងបានបាញ់អាវុធមិនស្គាល់អត្តសញ្ញាណមួយនិងក្រោយពីទីក្រុងភ្យុំយ៉ាងបានប្រកាសពីគម្រោងបាញ់បង្ហោះផ្កាយរណបដែលមិនបានសម្រេចនេះសេចក្តីប្រកាសព័ត៌មានពីកងទ័ពកូរ៉េខាងជើងក៏បានចេញផ្សាយថាការបាញ់បង្ហោះគ្រាប់រ៉ុកកែតផ្ទុះផ្កាយរណបថ្មីបានទទួលបរាជ័យនៅពេលដែលគ្រាប់រ៉ុកកែតនេះផ្ទុះនៅលើអាកាសអំឡុងការផ្ដាច់ខ្លួនចេញដំណាក់កាលទី1សេចក្តីថ្លែងការណ៍ដដែលនេះក៏បានផ្ដល់ការវិភាគអំពីមូលហេតុដែលបង្កឲ្យមានការបាញ់បង្ហោះផ្កាយរណបបរាជ័យបណ្ដាលមកពី motor rocket ដំណើរការដោយឥន្ធនៈរាវថ្មីមួយដែលទើបតែត្រូវបានអភិវឌ្ឍឡើងមិនដំណើរការបានល្អកូរ៉េខាងជើងបានបាញ់បង្ហោះផ្កាយរណបស៊ើបការដំបូងបំផុតរបស់ខ្លួនដោយជោគជ័យកាលពីខែវិច្ឆិកាឆ្នាំ2023ក្រោយទទួលបរាជ័យ2លើកមកហើយទោះបីជាកូរ៉េខាងជើងបរាជ័យក្នុងការបាញ់បង្ហោះផ្កាយរណបក៏ដោយតែប្រទេសសម្ព័ន្ធមិត្តត្រីភាគីនៅតែថ្កោលទោសរបបក្រុងភ្យុំយ៉ាងដដែលក្រសួងការបរទេសកូរ៉េខាងត្បូងបានបញ្ជាក់ថាបេសកជនពិសេសទទួលបន្ទុកកិច្ចការនុយក្លេអ៊ែរកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងជប៉ុនបានថ្កោលទោសការបាញ់បង្ហោះផ្កាយរណបចារកម្មស៊ើបការរបស់កូរ៉េខាងជើងកាលពីថ្ងៃច័ន្ទកន្លងទៅនេះសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសកូរ៉េខាងត្បូងធ្វើឡើងបន្ទាប់ពីកិច្ចសន្ទនាតាមទូរស័ព្ទដោយបេសកជនពិសេសនៃប្រទេសទាំង3បានលើកឡើងថាការបាញ់បង្ហោះផ្កាយរណបកូរ៉េខាងជើងទោះជាបរាជ័យក៏ដោយគឺជាការរំលោភបំពានដោយផ្ទាល់លើដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ
ដែលហាមឃាត់ការប្រើប្រាស់បច្ចេកវិទ្យាមីស៊ីល Ballistic កូរ៉េខាងជើងនិងមានការបង្កការគំរាមកំហែងដល់សន្តិភាពនិងសន្តិសុខក្នុងតំបន់បច្ចុប្បន្ននេះកូរ៉េខាងជើងមានផ្កាយរណបស៊ើបការមួយរួចទៅហើយនៅលើលំហអាកាសដែលបានបាញ់បង្ហោះកាលពីខែវិច្ឆិកាឆ្នាំ2023ក្រោមជំនួយបច្ចេកវិទ្យានិងការផ្គត់ផ្គង់ប្រេងឥន្ធនៈរាវពីរុស្ស៊ីទោះជាយ៉ាងណាក៏ដោយកូរ៉េខាងត្បូងនិងកូរ៉េខាងជើងតែងតែចេញសេចក្តីថ្លែងការណ៍ថ្កោលទោសគ្នាទៅវិញទៅមកកាលពីថ្ងៃច័ន្ទនេះកូរ៉េខាងជើងបានថ្កោលទោសប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងជុំវិញការបដិញ្ញាចិត្តរួមគ្នាលុបបំបាត់អាវុធប៉ារ៉ាម៉ាណូនៅលើជ្រោយកូរ៉េទាំងពីរសេចក្តីថ្លែងការណ៍រួមនៃប្រទេសទាំងបីនោះបានអំពាវនាវឲ្យកូរ៉េខាងជើងបោះបង់ចោលកម្មវិធីនុយក្លេអ៊ែរឬប៉ារ៉ាម៉ាណូបន្ទាប់ពីកិច្ចប្រជុំកំពូលដ៏កម្រមួយនៅទីក្រុងសេអ៊ូលដែលមានវត្តមាននាយករដ្ឋមន្ត្រីចិនលោកលីឈៀងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida ប្រធានាធិបតីកូរ៉េខាងត្បូងលោក Yoon Suk-yeol អ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាការប្រកាន់ជំហរបែបនេះគឺជាការប្រមាថមិនអាចអត់ឱនបាននិងជាសេចក្តីប្រកាសសង្គ្រាមប្រឆាំងនឹងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េសេចក្តីថ្លែងការណ៍ពីការិយាល័យអ្នកនាំពាក្យកូរ៉េខាងជើងបានបញ្ជាក់ថាការពិភាក្សាអំពីការលុបបំបាត់អាវុធនុយក្លេអ៊ែរគឺជាការបង្កហេតុនយោបាយធ្ងន់ធ្ងរនិងរំលោភលើអធិបតេយ្យកូរ៉េខាងជើងកូរ៉េខាងជើងបានប្រកាសថាគេមិនលុបចោលកម្មវិធីនុយក្លេអ៊ែរដាច់ខាតព្រោះវារំលោភលើរដ្ឋធម្មនុញ្ញនៃប្រជាជនកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងជារដ្ឋកុម្មុយនីស្តផ្ដាច់ការបំផុតលើពិភពលោកដែលក្រុមប្រចាំប្រទេសចាត់ទុកថាជារបបប្រៃផ្សៃដែលបានគៀបសង្កត់ពលរដ្ឋខ្លួនឯងឲ្យខ្លាចជាទាសករនៃរបបដឹកនាំសន្តតិវង្សប្រទេសដ៏ក្រីក្រមួយនេះមិនបានយកចិត្តទុកដាក់លើសេរីភាពនិងជីវភាពប្រជាជនខ្លួនឯងនោះទេដោយសុខចិត្តរត់ប្រណាំងសភាវុធប្រជែងនិងប្រទេសមានសេដ្ឋកិច្ចជឿនលឿនដែលគេថាក្នុងគោលដៅតែមួយគត់គឺដើម្បីគម្រាមប្រទេសជិតខាងនឹងការពារអំណាចក្រុមគ្រួសារគីមអ៊ីលសុងដែលជាជីតារបស់លោកគីមចុងអ៊ុនមេដឹកនាំប្រជាការកូរ៉េខាងជើងសប្តាហ៍ថ្ងៃនេះលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងក៏អាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2នៃសារព័ត៌មាន The Cambodia Daily ឬប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍ស្រីរាជការលម្អិតបទវិភាគនិងវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបំរើនិងដើរតាមបន្ទាត់នីតិវិទ្យាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចរានគ្រោះក្នុងទិសដៅធ្វើវិភាគពីផ្ដាល់យុទ្ធធម៌សង្គមហើយមិនថិតក្រោមឥទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្ដីសុខសេចក្ដីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា